ចាថ្ងៃនេះឥឡូវថ្ងៃនេះខ្ញុំចង់ប្រាប់ពីរបៀបស្លម្ជូរគ្រឿងទាកាប់ជាមួយនឹងស្លឹកម្កាក់ចាមានគ្រឿងផ្សំដូចជាទាកាប់គ្រឿងបុកគ្រឿងកែងទឹកត្រីម្ទេសអំបិលស្ករខ្លាញ់ស្ករសចេងខ្ទឹមប្រហុកនិងត្រួយម្កាក់រះព្រៅគុលក្រីតាមួយដើមចាប៉ុណ្្នឹងឯងចាឥឡូវចាប់ហាន់គុលក្រីរួចទៅខ្ញុំក៏យកទៅសម្អាតបន្តទៀតចាព្រោះឃើញវាស្អាតតាមវិធីចឹងហើយយើងយកវាមកហាន់ក៏បានស្រាប់តែចិត្តយើងចាយើងចេះមកដុំចឹងប៉ុណ្ណឹងមិនធំទេតបមកស្លឹកសាប់ចារោយអំបិលតិចហ្នឹងប៊ីចេងយកប្រឡាក់វាចូលជាតិបន្តិចចឹងទៅហើយផ្អាប់5ទៅ6នាទីចឹងចាយើងយកមកចៀនពេលយើងក្រៀមតិចទៅកុំឲ្យវាធំក្លិនចាបើផ្ទះខ្លះខាងធ្វើដោយរបៀបតែនេះដដែលព្រោះជាតិអស់នេះខ្លះវាធំក្លិនណាយកចេញញ៉ាំគេមានធ្វើអញ្ចឹងឯងដើម្បីវាបំបត្តិក្លិនវាឈ្ងុយ
ហាន់ហើយចា